ហ្នឹងហើយថ្ងៃនេះមកនិយាយរឿងធុងបាសតិចហ្នឹងហើយកូនបាសខ្ញុំរៀបស្ដាប់នេះហ្នឹងហើយកម្មពិតកូនបាសនេះខ្ញុំថារៀបស្ដាប់ខ្លួនឯងទេហ្នឹងហើយរៀបស្ដាប់ខ្លួនឯងទេប៉ុន្តែដូចខ្ញុំនិយាយចឹងថាបើសិនតែមានបងបងណាគាត់ចង់បានខ្ញុំលក់ឲ្យហ្នឹងហើយហើយខ្ញុំធ្វើឲ្យគឺឃើញបងបងគាត់ឆាតមកច្រើនហ្នឹងហើយសួរតម្លៃខ្ញុំប្រាប់ទៅគាត់ថាថ្លៃហ្នឹងហើយខ្ញុំចង់ប្រាប់ចាបងហ្នឹងហើយខ្ញុំទិញឧបករណ៍នេះមួយហើយនឹងអាំភ្លីនេះមួយហ្នឹងហើយបើនិយាយរួមទៅវាថ្លៃជាងពីអាគ្រឿងដែលគេយកមកលក់110ទៀតហ្នឹងហើយគាត់ឧបករណ៍នេះមួយគេអាចទិញបាន GVL បាន2ហើយសល់លុយទៀតទិញបាន2គ្រាប់សល់លុយហ្នឹងហើយអញ្ចឹងគេយករៀប110ហ្នឹងហើយហើយបើសិន LG អាហ្នឹងគឺ2គ្រាប់ស្មើនឹងអានេះ1គ្រាប់ហើយ D អឺអាំភ្លី D នេះ D 300បើសិនគេប្រើ LG គេប្រើត្រឹមតែ D 100វ៉ាត់ទេឬក៏100 OK អញ្ចឹងទៅហ្នឹងហើយហើយនឹង D 300ហ្នឹងហើយ300ទៅទេអត់មាន300វ៉ាត់ទេហ្នឹងហើយអញ្ចឹងសិតតែរបស់ទិញទៅអានេះក៏ទិញទៅសល់លុយណែអានេះក៏ទិញទៅនៅសល់លុយអញ្ចឹងគេរៀបហើយគេសល់លុយហើយគេលក់បាន110ទៀតបើខ្ញុំទិញទៅតម្លៃគាត់តែទិញអានេះទិញអានេះវាលើសអាគេលក់110ទៀតអញ្ចឹងខ្ញុំលក់ទេបន្តិចណាលក់លក់យថាលក់យកទៅរួចអានេះហ្នឹងហើយរឿងក្តារនេះខ្ញុំអត់គិតទេព្រោះយើងធ្វើលក្ខណៈបែបលេងចេះវាអត់មានរបស់អីដូចថាកងផ្លាកគេដូចគេទេហ្នឹងហើយតែគឺឈើឈើក្តារយើងហ្នឹងហើយប៉ុន្តែឈើក្តារក៏វាមានគុណភាពដែរព្រោះយើងធ្វើយើងដឹងថាឈើណាដែលធ្វើទៅបាសវាលឺស្អាតឈើណាបាសវាលឺទៅអត់ស្អាតហ្នឹងហើយហើយដូចនិយាយទៅដូចបងបងគ្នាយើងដែលគាត់ធ្លាប់មើលគោមើលក្របីគាត់ដឹងហើយធ្វើទៅដកក្របីយើងធ្វើទៅដកក្របីយើងត្រូវការរើសដើមណាដែលថាធ្វើទៅវាលឺលឺអាដកក្របីខ្លះលឺពើងពើងអាដកក្របីខ្លះលឺសូបពុងពុងអាខ្លះសូបប៉ក់ប៉ក់អញ្ចឹងគេដឹងហើយដឹងថាដើមណាត្រូវធ្វើទៅវាលឺមិនអញ្ចឹងបាសនេះក៏ដូចគ្នាដែរខ្ញុំមិនមែនចេះយកក្តារយកមកធ្វើអុយទៅហើយហើយវាដៃព្រោះខ្ញុំធ្វើនេះខ្ញុំធ្វើរៀបស្ដាប់ខ្លួនឯងអញ្ចឹងខ្ញុំស្រឡាញ់ហើយធ្វើមកមកអេហ្មងហើយខ្ញុំលក់បងឲ្យបងចង់បានតម្លៃប៉ុន្មានដូចគេគេថា75 65ហ្នឹងហើយ45ហ្នឹងហើយអានេះបើខ្ញុំប្រៀបធៀបដូចខ្ញុំនិយាយអញ្ចឹងហ្នឹងហើយគេលក់110គេទិញបានឃើញឧបលគេ2គ្រាប់ហ្នឹងហើយអាំភ្លីមួយដែរតែអាំភ្លីក៏គេប្រើអាតូចវាថោកហ្នឹងហើយម៉ាស៊ីនតូចវាថោកហើយឧបលគេទិញអាតម្លៃមួយ10ដុល្លារហ្នឹងហើយមិន10ដុល្លារតែនៅតែសល់លុយទិញ2គ្រាប់មិនស្មើអានេះមួយគ្រាប់ទេបងហ្នឹងហើយតែអត់អីទេហ្នឹងហើយព្រោះគាត់ថាបងបងចង់បានហ្នឹងហើយក៏ខ្ញុំលក់ឲ្យទៅហ្នឹងហើយគាត់ថាអត់ទេខ្ញុំស្ដាប់ខ្លួនឯងវាប្រុសដែរហ្នឹងហើយស្រឡាញ់តែអរគុណហើយវីដេអូមានប៉ុណ្ណឹងរៀងវែងតិចហ្នឹងហើយ។